ចាំមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងបង្ហាញបងប្អូនពីវិធីលាយលើកមុខពេលយប់ដែលអាចជួយឲ្យស្បែកសមាត់ភ្លឺរលោងនិងសភ្លឺថ្លារូបមន្តលាយនេះត្រូវបានផ្សំឡើងដោយមានមុខងារចិញ្ចឹមបំពន់ស្បែកនិងធ្វើឲ្យស្បែកស្រស់ថ្លាវានឹងជួយធ្វើឲ្យស្បែករបស់បងប្អូនសស្អាតតាមបែបធម្មជាតិប្រើបានទាំងបុរសនិងនារីហើយរូបមន្តនេះប្រើសម្រាប់ស្បែកស្ងួតគ្រឿងផ្សំដែលបងប្អូនត្រូវការមានតែ2មុខប៉ុណ្ណោះទី1 gel collagen ប៉េងប៉ោះទី2 Olay ប្រើពេលយប់មូឈីជាដំបូងបងប្អូនត្រូវដាក់លេលាបមុខមូឈីចំនួន1កញ្ចប់លេលាបមុខ Olay ប្រើពេលយប់មូឈីមានផ្ទុកនូវវីតាមីន B5 ដែលជួយជួសជុលស្បែកជួយឲ្យស្បែកសភ្លឺថ្លានិងផ្ដល់ជាតិទឹកដល់ស្បែកនៅពេលដែលបងប្អូនគេងវាក៏ជួយកាត់បន្ថយស្នាមអុចខ្មៅផងដែរបន្ទាប់មកទៀតដាក់gelប៉េងប៉ោះ collagen ចំនួន2ស្លាបព្រាកាហ្វេ gel ប៉េងប៉ោះ collagen ជួយបំពន់ស្បែកប្រើបានទាំងផ្ទៃមុខនិងដងខ្លួនវាក៏ធ្វើឲ្យស្បែករបស់បងប្អូនភ្លឺរលោងមានពន្លឺចាញ់ចាំងមានពណ៌ផ្កាឈូកមានសំណើមនិងការពារស្បែកពីសារធាតុបំពុលផ្សេងក៏ច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបងប្អូននឹងទទួលបានស្បែកដែលសមមាត់និងភ្លឺថ្លាដោយប្រើរូបមន្តនេះជាប្រចាំលេលាបមុខពេលយប់របស់យើងគឺបានរួចរាល់សូមលាងសម្អាតផ្ទៃមុខនិងដៃឲ្យបានស្អាតជាមុនសិនមុនលាបលេនេះសូមទុកចោលនៅលើផ្ទៃមុខរយៈពេលពេញមួយយប់នៅពេលព្រឹកបងប្អូននឹងទទួលបានផ្ទៃមុខដែលភ្លឺរលោងគួរឲ្យស្រឡាញ់និងស្បែកដែលភ្លឺថ្លាជាងមុនដែលប្រើក្នុងរយៈពេលខ្លីតែប៉ុណ្ណោះសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ